ប្រភេទអតិថិជនជាស្ដេចជាក្រុមគោលដៅដែលមិនអាចខ្វះបានទីតាំងល្អនិងមុខទំនិញល្អនេះគឺជារឿងចាំបាច់សម្រាប់ម្ចាស់អាជីវកម្មត្រូវតែមានប៉ុន្តែអ្វីដែលសំខាន់ដែលម្ចាស់អាជីវកម្មត្រូវគិតដល់នោះគឺអតិថិជនរបស់យើងតើអតិថិជនរបស់យើងជានរណាជាសិស្សនិស្សិតកម្មករឬកសិករឬក៏ជាមហាជនទូទៅបើទីតាំងដែលយើងត្រូវបើកលក់នោះមានតែកសិករមិននិយមកាហ្វេបាយស្រូប ពួកគាត់ជួសស្រែដល់គូក្របីយើងមិនអាចទៅបើកហាងកាហ្វេបើកហាងលក់បាយឬបើកយានដ្ឋានជួសជុលរថយន្តឬក៏ជួសជុលត្រាក់ទ័រនៅទីនោះបានទេយើងត្រូវបត់បែនទៅតាមកាលៈទេសៈពិសេសបើទីតាំងដែលយើងបើកលក់បាយនោះជាតំបន់មានជនជាតិខ្មែរអ៊ីស្លាមរស់នៅច្រើនយើងមិនអាចបើកហាងលក់បាយសាច់ជ្រូកទេយើងអាចបើកហាងលក់អាហារឬម្ហូបបួសសម្រាប់ពួកគាត់យើងត្រូវសិក្សាឲ្យបានច្បាស់ថាអតិថិជនរបស់យើងជាមនុស្សប្រភេទណាជាកសិករកម្មករសិស្ស និស្សិតឬជាបញ្ញវន្តតើអតិថិជនតើអតិថិជនរបស់យើងជាមនុស្សនិយមចាយលុយឬទេបើចាយតើពួកគេចាយលើអ្វីខ្លះព្រោះអតិថិជនខ្លះគាត់មានតែការចាយវាយត្បិតត្បៀតសន្សំសំចៃខ្លាំងតំបន់ខ្លះមានអតិថិជនច្រើនតែពួកគេមិននិយមចាយលុយទេព្រោះលុយពិបាករកហើយតំបន់ខ្លះទៀតមិនសូវមានអតិថិជនទេតែបើមានវិញគឺពួកគេចាយលុយធំតែម្ដងដូច្នេះហើយការធ្វើអាជីវកម្មជំហានដំបូងគេឲ្យយើងសិក្សាទៅលើកត្តា២នោះ គឺទីតាំងនិងអតិថិជនការកំណត់អាជីវកម្មមុខរបរឬអតិថិជនមិនច្បាស់លាស់ងាយនឹងធ្វើឲ្យអាជីវកម្មខ្សែទុនហើយបើតាមការសង្កេតរបស់ខ្ញុំខ្ញុំមើលឃើញថាបច្ចុប្បន្ននេះនៅកម្ពុជាមានយុវជនភាគច្រើនមានការយល់ច្រឡំនិងខ្វះការយល់ដឹងអំពីការធ្វើអាជីវកម្មជាពិសេសក្រោយពីរាជរដ្ឋាភិបាលបំផុសស្មារតីស្តីពីភាពជាសហគ្រិនវ័យក្មេងគឺយុវជនមួយចំនួនដែលរៀនមិនទាន់ចប់ស្រួលបុលផង នាំគ្នាអន្តរសាចង់បើកអាជីវកម្មក្រៅពីនេះក៏មានបុគ្គលមួយចំនួនទៀតខំប្រឹងសន្សំថវិកាបានល្មមៗក៏យកថវិកានោះទៅបើកអាជីវកម្មដោយមិនបានគិតឬព្រៀងទុកជាមុនធ្វើឲ្យការបើកអាជីវកម្មនោះមិនយូរប៉ុន្មានខ្សែទុនទៅវិញការធ្វើជំនួញក្រៅពីមានទីតាំងល្អហើយមានសេវាកម្មល្អហើយមានទុនបំរុងល្អហើយយើងក៏ត្រូវការអតិថិជនល្អនិងច្រើនមកទិញឬមកហូបនៅហាងអាហារយើងដែរការបើកអាជីវកម្មជាការលំបាកមួយហើយ ប៉ុន្តែការអូសទាញអតិថិជនឬការថែរក្សាអតិថិជនឲ្យនៅមួយកន្លែងទើបជារឿងកាន់តែលំបាកថែមទៀតធ្វើដូចម្តេចទើបទាក់ទាញអតិថិជនបានប្រកបដោយប្រសិទ្ធភាពយើងត្រូវយល់ថាភ្ញៀវចង់បានអ្វីហើយមានអ្វីដែលទាក់ទាញចិត្តពួកគាត់យើងអាចកសាងទំនាក់ទំនងដ៏ល្អជាមួយពួកគាត់ដែលញ៉ាំងឲ្យទទួលបានផលចំណេញក្រាស់ក្រែលដូចពាក្យចាស់លោកថាមាត់ជាមាសជាពេជ្រដូច្នោះឯង